里，谁自若这想作对？谁在夜深的角落里可忘记恐惧？谁现实中不气馁？谁人梦想却已粉碎？谁在预先精心布局里，不知道謊言已被爱默许？是非的演变過程，故事發掘下去，可有一個理由作序？是放下是躊躇，有沒有真理絕對？可能一世奮力去追，無休止爭鬥旅程，往事逐漸逝去，可會感到流年似水？一雙眼遠離一個地球在មិនចាំបាច់ចាំទៀតទេគេទៅលេងតែបានហើយថ្ងៃអាទិត្យក្រោយទៅមកវិញនាងចាំមកជាពិសេសប្រាប់ថាគ្មានអារម្មណ៍ក៏គ្មានអ្នកជឿដែរហេតុអីបរិះដែលខ្ញុំរកសុទ្ធតែមិនល្អជាមួយខ្ញុំហេតុអីខ្ញុំរកមិនបានបរិះល្អដូចលោកបែបនេះជួយតាមរឿងក្តីនេះឲ្យខ្ញុំផងឈប់មើលទៅក្រែងគេប្រាប់ថាថ្ងៃច័ន្ទក្រោយទៅមកវិញហ៎អត់ទេខ្ញុំអត់មើលទេទទួលទៅអាឡូលោកមកវិញហើយមែនហើយរសៀលនេះនាងទំនេរទីទំនេរចឹងខ្ញុំណាត់នាងម៉ោង3មានរឿងចង់និយាយជាមួយនាងបានបន្តិចទៀតជួបគ្នាបាយចាំមិនហើយគាត់ណាត់ខ្ញុំប្រាប់ថាមានរឿងចង់និយាយជាមួយខ្ញុំអញ្ចឹងគាត់ធ្វើយ៉ាងម៉េចទៅអញ្ចឹងល្អហើយគេច្បាស់ជាគិតពីរឿងនេះបន្ទាប់ពីត្រឡប់មកពីដើរលេងវិញឯងត្រៀមខ្លួនធ្វើជាមិត្តស្រីគេទៅអីឆាប់ទៅជួបគេទៅមកទៅអ្នកនាងប្រហែលអ្នកដែរខ្ញុំមានកន្លែងអង្គុយហើយអរគុណចាសសូមជើញបបមន់ទំនោរណាហើយអាចេនអង្គុយមកចៃជីងវិនខ្ញុំគិតថាមិនបាច់ណែនាំទី Hello ហើយខ្ញុំទៅបន្ទប់ទឹកសិនពួកលោកនិយាយគ្នាចុះតែនេះមានន័យថាម៉េចលោកចិត្តខ្ញុំច្បាស់ណាស់មិនក៏លោកស្រាប់តែនៅជាមួយនាងវិញមែនខ្ញុំមានចិត្តចំពោះនាងមែនតែពេលវេលាពួកយើងមិនត្រូវគ្នាទេខ្ញុំមានកម្រងទៅទទួលនាងពីមន្ទីរពេទ្យប៉ុន្តែមានរឿងមួយសំខាន់ណាស់ចុងក្រោយខ្ញុំក៏អត់បានទៅពេលនេះជីងវិនមកវិញហើយទាំងខ្ញុំនិងគេសិតតែគិតថានេះជាពេលវេលាដ៏ល្អក្នុងការចាប់ផ្ដើមឡើងវិញខ្ញុំរងចាំគេ20ឆ្នាំខ្ញុំមិនអាចបដិសេធទៀតទេ20ឆ្នាំការពិតខ្ញុំចាញ់ពេលវេលាសុំទៅញ៉ាំតាមសម្រួលចុះខ្ញុំមិនដឹងថាធ្វើបែបនេះត្រូវឬអត់ប៉ុន្តែឈុតនេះពិតជាពិបាកសម្ដែងណាខ្ញុំមិនអាចធ្វើអីបានទេខ្ញុំមិនចង់ឲ្យមិត្តល្អរបស់ខ្ញុំគេស្អប់ខ្ញុំដោយសារតែជេនឡើយលោកធ្លាប់គិតទេថាធ្វើបែបនេះអាជេននឹងមិនសប្បាយចិត្តតែមិត្តភក្តិលោកជាមិត្តភក្តិបែបណាទើបលោកធ្វើបែបនេះដើម្បីគេប្រហែលមកពីខ្ញុំជំពាក់គេ
រូបថតនៅភូមិគ្រឹះហួយជាយ៉ាងខ្ញុំថតបានហើយនឹងជួយទៅគុំហើយផ្ញើរូបពេញចូលមកខ្ញុំមកខ្ញុំដឹងថាធ្វើយ៉ាងម៉េចហើយមិនបាច់បញ្ជាខ្ញុំឈប់សិនខ្ញុំមិនទាន់ឯនឹងទៅទេខ្ញុំស្ដាប់តាមលោកជាងម្នាក់គត់ជាងហួយឲ្យធ្វើដាក់នាងនៅថ្នាក់នឹងហើយនៅស្មន់នឹងគេទៀតឯងពិតជាឆ្កែឡំមែនលោកជាងបានជួយខ្ញុំជីវិតខ្ញុំជារបស់គាត់កុំថាឡាយឲ្យគាត់កម្មទោះត្រូវស្លាប់ជំនួសគាត់ក៏បានសម្រាប់លោកដើម្បីគាត់ខ្ញុំកាន់តែព្រមនេះហៅថាយុវធីរបស់គេសងគេវិញខ្ញុំមិនទាន់បានទូទាត់ជាមួយនឹងទេលួចវាយប្រហារខ្ញុំហ៎ឈប់ភ្លាមពួកអញធ្វើអីនឹងសាសឺធូលោកត្រូវគេបណ្ដេញចេញឡើងឈួតហើយនឹកគិតថាខ្លួនជាប៉ូលីសទៀតដែរខ្ញុំមានសិទ្ធិក្នុងការស៊ើបអង្កេតរឿងក្តីដែលកើតឡើងបានលោកធ្វើប៉ូលីសវិញតាំងពីអង្កលប៉ុន្តែពួកខ្ញុំគ្រាន់តែលេងសើចគ្មានប្រព្រឹត្តបទអក្រក់ទេមែនហើយពួកជឿលេងសើចទេខ្ញុំទៅហើយខានជប់នេះប្រហែលថ្ងៃការពិតលោកទៅធ្វើជាប៉ូលីសសោះបងត្រឡប់ទៅវឹកហាត់វិញថ្នាក់លើឲ្យបងចូលធ្វើការវិញហើយអញ្ចឹងបងចង់បានន័យថាគឺផ្ដាច់ផ្លូវខ្ញុំឯងឯងនិយាយអញ្ចឹងក៏បានបងនឹងផ្ដាច់ផ្លូវឯងអញ្ចឹងឯងនឹងគ្មានឱកាសធ្វើរឿងខុសច្បាប់ទៀតបងដឹងថាប្អូនប្រុសបងនឹងធ្វើខុសច្បាប់បងជាបងប្រុសមានតួនាទីបញ្ឈប់គេបងអាចមិនខ្វល់រឿងពីមុនរបស់គេបានតែពេលនេះនិងពេលក្រោយបងត្រូវឃ្លាំមើលគេថ្ងៃនេះបងកាន់កំភ្លើងម្ដងទៀតគឺដើម្បីតែគេបងសង្ឃឹមថាពេលគេដឹងថាបងប្រុសគេជាប៉ូលីសថ្ងៃក្រោយត្រូវធ្វើជាមនុស្សចេះប្រយ័ត្នព័ត៌មាននិយាយថាទីនោះមានការកកស្ទះចរាចរណ៍ស្មានថាលោកមកយឺតថ្ងៃនេះមានប៉ូលីសថ្មីចូលកាន់តំណែងដូច្នេះត្រូវចេញកន្លះម៉ោងមុនដើម្បីកុំឲ្យយឺតការពិតក្រោយពីសឺធូចេញទៅគឺលបងចុងជាអ្នកដឹកនាំពួកយើងខ្ញុំស្មានថាម៉ាដាមឈីកប្រម៉ូតបងតើអ្នកណាទៅដឹងថាមានមនុស្សលោតឆាត់ម៉ាដាមឈីកអធិការថ្មីរបស់អ្នកទាំងអស់គ្នាមិនបាច់ចំណាយនាំទេអូការពិតមិនមែនលុតឆាត់ទេតែមកធ្វើការចាស់វិញសាសធូហេតុអីពីមុនមិនលឺថាលោកមកវិញអញ្ចឹងមែនហើយពីមុនខ្ញុំត្រូវវឹកហាត់ទើបគ្មានឱកាសប្រាប់នាងកាយសម្បត្តិរបស់សឺធូតាញ់ល្អជានិច្ចបញ្ជាក់ថាការពីឆ្នាំមុនគេមិនបានខ្ជិលទេអូការចងចាំរបស់ខ្ញុំកាន់តែអន់ថយទៅហើយខ្ញុំចាំបានអ្នកខ្លះនិយាយថាមួយថ្ងៃមិនអាចបញ្ជាក់ថារឿងក្តីភ្លើងឆេះមិនពាក់ព័ន្ធនឹងគេក៏មិនមកវិញមួយថ្ងៃដែរឯងមិនចេះធ្វើជាភ្លេចទេអីអញ្ចឹងតើបានជាចិត្តទៅសយមែនហើយសយស្អីទេមកសាមិញខ្ញុំទៅផ្សារទំនើបបានគូប៉ុងប៊ូហ្វេច្រើនណាស់គ្រប់គ្នាសុទ្ធតែមានចំណែកត្រូវហើយពេលនេះសឺធូមកវិញហើយគ្រប់គ្នានឹងមានសំណាងល្អតែនិយាយក្នុងអอฟហ្វិសខ្ញុំទៅអាចង់តាំងតបែបនឹងឯងកុំទុកក្នុងចិត្តអីការពិតខ្ញុំពិតជានិយាយបែបនឹងមែនថ្នាក់លើបានអនុម័តហើយមានន័យថាជាជាក់លោក 100% ខ្ញុំក៏អញ្ចឹងដែរម្យ៉ាងទៀតតាមសមត្ថភាពលោកធ្វើការនៅអ៊ីម៉ង់សៀនគួរឲ្យស្ដាយណាស់ការពិតខ្ញុំមកវិញលើកនេះព្រោះតែខ្ញុំមិនអាចនៅអ៊ីមីងសៀនបានតទៅទៀតខ្ញុំសង្ស័យថាការស្លាប់របស់អ្នកមីងនាងពាក់ព័ន្ធជាមួយនឹងជាងហួយហៃថ្ងៃមុន Scarlett ក៏បានប្រាប់ខ្ញុំដែរប្រាប់ថាលោកសង្ស័យជាងហួយហៃនិងហានឈិនមានទំនាក់ទំនងស្នេហាលោកសង្ស័យពួកគេសម្រាប់មនុស្សបំបត្តិមាត់ទេបើពីអ្នកគេត្រឹមតែមានទំនាក់ទំនងស្នេហាមិនបាច់សម្រាប់មនុស្សបែបនឹងទេដូច្នេះខ្ញុំសង្ស័យថាវាងលៀននៀនគ្រាន់តែជាការបាត់បង់ប៉ុណ្ណោះអត្តសញ្ញាណពិតរបស់ហានឈិនគឺជាមនុស្សរបស់ជាងហួយហៃកូនចៃរឿងក្តីមុនរវាងភីតមែននិងជនជាតិអាស៊ីហានឈិនគួរឲ្យសង្ស័យបំផុតបើនេះមានអ្វីពាក់ព័ន្ធនឹងជាងហួយហៃមែនអញ្ចឹងអត្តសញ្ញាណពិតរបស់ហានឈិនគឺជាអ្វីជាងហួយហៃប្រហែលជាមេចៅធំគេក៏ជាអ្នកគ្រប់គ្រងក្រុមអក្រិតជនធំមួយដែរខ្ញុំក៏បានតាមដានហានឈិនមួយរយៈខ្ញុំធ្លាប់ឃើញគេទៅភូមិគ្រឹះហ៊ូជីងយ៉ាវលួចឃ្លាំមើលក្បែរផ្ទះទើបទិញមួយខ្នងនោះពួកគេអាចនឹងកំពុងរកឱកាសធ្វើរឿងធំមួយខ្ញុំក៏ធ្លាប់ឮមានរបាយការណ៍និយាយពីរឿងនឹងដែរផ្ទះនោះលក់ក្នុងតម្លៃកប់ពពកហើយនៅថាមិនលុយឆាយដូចផ្ទះចាស់របស់ហ៊ូជីងយ៉ាវទៀតមិនយល់ថាហេតុអីគេទិញក្នុងតម្លៃខ្ពស់យ៉ាងហ្នឹងព្រោះតែស្រឡាញ់29ឆ្នាំមុនផ្ទះនេះត្រូវបានគេគាស់ចូលយោងតាមដានស្បែកជើងគួរតែមានចៅ3នាក់
ប៉ុន្តែចុងក្រោយចាប់បានតែម្នាក់ប៉ុណ្ណោះគឺបរិសម្នាក់ឈ្មោះថាចឹងថៃគេទទួលការស្ដីបន្ទោសគ្រប់យ៉ាងតែម្នាក់ឯងក្រោយពេលចេញពីគុកដោយសារតែមានជំងឺផ្លូវចិត្តត្រូវរស់ក្នុងពេទ្យវិកលចរិតឆ្នាំនោះគេនៅក្នុងគុកមិនយូរប៉ុន្មានត្រូវអ្នកទោសផ្សេងវាយរហូតដល់សន្លប់មានជំងឺវង្វេងដល់សប្តាហ៍ថ្ងៃនេះទោះជានិយាយឲ្យជាមួយគេក៏គេមិនតបប៉ុន្តែពេលខ្ញុំបង្ហាញរូបថតហូជីងយ៉ាវនិងជាងហួយហៃគេស្រាប់តែមានប្រតិកម្មខ្លាំងពីដែលឯងលេបយកលុយយើងក្រែងថាមានសុករួមសុកឆាប់សោកយើងវិញមកឆាប់សោកយើងវិញមកឆាប់សោកយើងវិញមកមិនខុសទេប្រតិកម្មគេពិតជាខុសប្រក្តីមែនប៉ុន្តែលោកគួរតែដឹងអ្វីដែលមនុស្សមានបញ្ហាផ្លូវចិត្តនិយាយមិនអាចប្រើជាផាតាំងក្នុងតុលាការបានឡើយប៉ុន្តែមនុស្សដែលមានបញ្ហាផ្លូវចិត្តមិននិយាយកុហកទីខ្ញុំសង្ស័យហូជីងយ៉ាវនិងជាងហួយហៃគឺជាអ្នកសំគំនិតជាមួយចឹងថៃនៅពេលនោះទោះបីគេទាំងពីរបដូរទៅរកស៊ីធម្មតាប៉ុន្តែជាងហួយហៃទំនងជានៅគ្រប់គ្រងអក្រិតជនដោយសម្ងាត់បន្ទប់របស់គេនៅជាន់លើអ៊ីមីងសៀនយាមកាមតឹងរឹងណាស់ខ្ញុំសង្ស័យថាប្រើដើម្បីលាក់ចោលអាចេនហាងលោកប្រធានប៉ារបស់ឯងជួសជុលឡើងវិញតែចង់រកស៊ីអីមិនដឹងទេខ្ញុំក៏ទៅលើពីម្ចាស់ហាងនៅក្បែរនឹងដែរថាបើកថ្ងៃនេះដូច្នេះខ្ញុំចង់ទៅសួរហ្វូគួយមើលក្រែងមានដំណឹងអីពីប៉ាខ្ញុំក៏បាននិយាយដែរថាអត់មានកំណត់ត្រាចេញចូលរបស់គាត់ទេមិនក៏ប្រហែលថ្ងៃនេះគាត់មិនរកឯងខ្ញុំក៏ខំតែគាត់មិនចូលដែរខ្ញុំបារម្ភបំផុតគឺគាត់មានបញ្ហាបេះដូងដូចខ្ញុំអញ្ចឹងកុំបារម្ភអីប្រហែលជាគាត់ធ្លាប់ទៅរកហ្វូគួយអីយ៉ាលីអបអរសាទរអរគុណលីអបអរសាទរអរគុណក្រែនៅច័ន្ទក្រំពិតជាស្អាតខ្លាំងណាស់យករបស់សម្រាប់នេះទៅបោះចោលទៅហ្វូគួយអ្នកទាំងពីរអូពួកនាងមកបោះខ្ញុំហ៎មិនក៏ពេលនេះលោកធ្វើការឲ្យលាទៅវិញអេខ្ញុំខំមកលោកច្រើនដងហើយមិនក៏លោកមិនទទួលលោកមានជួបប៉ាខ្ញុំដែរទេអត់ទេ Richman ដល់ពេលហើយពួកយើងត្រូវចាប់ផ្ដើមហើយមែនហើយ Richman សូមស្វាគមន៍អីលោកហ្វូគួយហាងនេះជារបស់លោកទេប្រកាសជារបស់ខ្ញុំហើយអូប៉ាល្ងងរបស់នាងអត់ប្រាប់នាងទេហ៎អូលើកមុនប៉ាខ្ញុំយកប្លង់ផ្ទះចេញមកបន្ទាន់មកនិយាយការសម្ងាត់ក្នុងបន្ទប់ជាមួយលោកក្រោយមកផ្ទះស្រាប់តែបាត់ដល់គ្មានហេតុផលលោកមកប្រាប់ប៉ាខ្ញុំទាំងលុយទាំងហាងនេះម្នាក់ល្ងងម្នាក់ទៀតយឺតនាងមកដល់ពេលនេះទើបដឹងពួកកូនពួកនាងពិតជាប្រកែកដូចគ្នាមែនសុទ្ធតែកម្រិតទៀតអីអូយមិនអោយអាចជាកូនស្រីយើងទេលោកប្រធានប៉ាតាកញ្ចៃនេះហេងជួយរបស់គ្រប់ខ្ញុំផងតែខ្ញុំជាអាចចង្រៃអូយនាងក៏វាយខ្ញុំដែរអូយអូបងសម្លាញ់ខ្លាចហើយណៃពួកឯងទាំងអស់គ្នានេះហ្វូគួយខ្ញុំថ្ងៃនេះបើកហាងពួកឯងហ៊ានមកបង្ករឿងល្អអ្នកជិតខាងទាំងអស់គ្នាជួយខ្ញុំវាពួកគេទៅបាយម្ដាយជូនមីដាច់គេឲ្យពួកនាងមកដុំអញប្អូនស្រីឆាប់រត់លោកប៉ាហើយមានតាមមកអត់មិនអីទេដើម្បីតែមីតែប្រមាណដុំដេញមិនឈប់ញ៉ាំហើយក៏ពៅមកវិញមិនបានដែរវាបោះហើយមិនដឹងថាពេលនេះលោកប្រធានប៉ាខ្ញុំចាំមិនហើយទេមិនចាំពួកយើងបបែកគ្នាតាមរត់ទេខ្ញុំទៅមើលខាងណាល្អខ្ញុំទៅខាងនេះអូចាជេលោកប៉ាអូចាជេលោកប្រធានប៉ាលោកប៉ាចេញមកលោកប៉ាមកកប៉ាមកប៉ុននៅទីនេះក៏ខ្វក់ណាស់មានរឿងធំយ៉ាងណាកាត់ឡើងហេតុអីក៏ប៉ាមិនប្រាប់ខ្ញុំឯងនៅយករូបគំនូរនេះមកធ្វើអីទៀតឯងគិតថាប៉ានៅមិនទាន់បាក់មុខទៀតទេលោកប្រធានប៉ាទោះជាមានរឿងអីកើតឡើងក៏ដោយប៉ានៅតែជាហ្វូអឺម៉ូសឺនៅក្នុងចិត្តខ្ញុំមែនហើយគឺក្បាលហ្វូទេអើយប៉ាស្មានថាយកបានសិទ្ធិតំណាងមីដាច់គេហើយអ្នកណាទៅដឹងថាគឺក្បាលហ្វូដាច់គេសោះសូម្បីតែហ្វូគួយនោះក៏បោកប្រាស់ប៉ាដែរសុទ្ធតែជាកំហុសខ្ញុំបើខ្ញុំមិនជួយអាហ្វាប្រឆាំងនឹងប៉ាក៏មិនទៅធ្វើមីអីនោះដែរប៉ាមានរឿងកាត់ឡើងខ្ញុំមិនបាននៅជាមួយប៉ាទៀតមិនតាក់ទងនឹងឯងទេកំហុសមកពីប៉ាមានអំនួតពេកស្រឡាញ់មុខមាត់ពេកមិនហ៊ានប្រឈមមុខនឹងឯងប៉ាយកលុយដែលសល់តិចតួចទៅស្នាក់នៅសន្តាគារអ្នកណាទៅដឹងថាមានចៅលោកខោប៉ៅនៅតាមផ្លូវ
ធ្វើឲ្យប៉ាដេកក្រោមស្ពានក្រោយមកកាន់តែសួយនោះគឺត្រូវជនអនាថាលួចទូរស័ព្ទទៀតហើយមិនដឹងថាថ្ងៃមុខរស់នៅយ៉ាងម៉េចទៀតទេសំណាងឲ្យប៉ាមិនអីខ្ញុំមានបញ្ហាបេះដូងត្រូវបញ្ជូនទៅមន្ទីរពេទ្យគ្រូពេទ្យប្រាប់ថាជំងឺនេះជាជំងឺតពូជខ្ញុំក៏បារម្ភខ្លាចប៉ាមានរឿងដែរហើយតើបេះដូងឯកើតអីពេទ្យប្រាប់ថាសាច់បេះដូងញាប់ពេកស្ទះខ្ញុំបានវាកាត់ហើយពេលនេះលេងអីហើយប៉ាពិតជាអត់បានការមែនឯងចូលមន្ទីរពេទ្យប៉ាក៏មិននៅជាមួយត្រូវហើយឯងទៅមន្ទីរពេទ្យតែម្នាក់ឯងមែនទេមានមនុស្សជន់ខ្ញុំទេតែក្រោយមកក៏ទៅបានអ្នកណាគ្រូរបស់ឯងគេមិនមែនគ្រូខ្ញុំទេខ្ញុំគ្មានអ្វីពាក់ព័ន្ធនឹងគេឡើយកូនស្រីឯងនៅមានប៉ាទៀតប៉ាមិនបោះបង់ឯងជាដាច់ខាតលោកប៉ាមកវិញហើយខ្ញុំមកវិញហើយក៏ចិត្តទៅកន្លែងវិញដែរនៅជុំគ្នាល្អណាស់ខ្ញុំមានរឿងចង់ប្រាប់លោកប៉ានេះម៉ាក់ខ្ញុំចង់ទៅនៅក្រៅបណ្ដោះអាសន្នហាហេតុអីស្រាប់តែចង់ចេញមែនហើយនៅលើដំបូលមិនទម្លាប់ទេពួកយើងតបតែងវាទៅមិនមែនទេខ្ញុំនៅស្រួលណាស់គ្រាន់តែតកែចង់ឲ្យខ្ញុំទៅនៅក្រុមហ៊ុនឲ្យបានច្រើនគាត់បានទុកបន្ទុកមួយឲ្យខ្ញុំដែរក្រែងការកូនប្រុសធ្វើជាអ្នកគ្រប់គ្រងនៅផ្ទះតើខ្ញុំមិនដូចបងប្រុសទេបងប្រុសធ្លាប់ធ្វើជាប៉ូលីសធ្វើជាអ្នកគ្រប់គ្រងសន្តិសុខដូចជាជន់ឈ្លីគាត់អញ្ចឹងការអប់រំនិងបទពិសោធន៍ខ្ញុំមិនសូវល្អថាការផ្ដល់ឱកាសឲ្យខ្ញុំត្រូវហើយបានជាប្អូនប្រុសសម្រេចចិត្តហើយពួកយើងត្រូវតែគ្រប់គ្រងគីបែបនឹងទេអញ្ចឹងក៏ភ្លេចអាសាមកលេងពួកយើងផងត្រូវហើយឧស្សាហ៍មកញ៉ាំស៊ុបផងទុកចិត្តចុះប៉ាមកពេលដែលខ្ញុំទំនេរខ្ញុំនឹងមកផ្ទះញ៉ាំបាយថាកែចង់ឲ្យខ្ញុំរើទៅនៅស្អែកព្រឹកខ្ញុំរៀបចំអីវ៉ាន់សិនភ្លាមឯងស្រាប់តែចង់រើចេញប៉ាម៉ាក់ច្បាស់ជាបារម្ភពីឯងខ្ញុំមិនសូវពូកែសម្ដែងដូចជាបងទេខ្ញុំនឹងទៅឲ្យឆ្ងាយចង់ឲ្យខ្ញុំសម្ដែងធ្វើជាបងប្អូនល្អហ៎ខ្ញុំទ្រាំអត់បានទេអញគ្រាន់តែមិនចង់នៅចិត្តបងប៉ុណ្ណោះខ្ញុំដឹងថាបងធ្វើជាប៉ូលីសម្ដងទៀតទោះជាអញទៅនៅឆ្ងាយប៉ូលីសនៅតែឃ្លាំមើលឯង24ម៉ោងបើឯងធ្វើអីខុសច្បាប់ពួកយើងប្រកាសជាដឹងលើកមុនស៊ឺធូសុនតាមពួកឯងលើកក្រោយប្រកាសជាខាំយើងដល់ស្លាប់ស្ដាប់សម្ដីគេការលើកមុនគោលដៅគេគួរតែជាលោកមើលតែទំនាក់ទំនងពួកលោកមិនសូវល្អទេគេជាប៉ូលីសខ្ញុំជាចៅមានអីពិបាកទេគេប្រកាសជាបញ្ជូនក្រុមប៉ូលីសមកស៊ើបកន្លែងនេះអញ្ចឹងពួកយើងច្បាស់ជាមិនស្រួលចេញចូលពិបាករកឱកាសធ្វើការហើយយល់ល្អបងប្អូនលោកដោះស្រាយគ្នាសិនទៅខ្ញុំមិនត្រូវការនេះមួយរៀនទេខ្ញុំចេះគិតខ្លួនឯងអាលីខ្ញុំគ្មានចំណាប់អារម្មណ៍នឹងទំនាក់ទំនងពួកឯងទេតែខ្ញុំក៏មិនចង់ឲ្យរឿងនេះប៉ះពាល់ដល់ផែនការយើងដែរទុកចិត្តចូលលោកចាំងខ្ញុំមានមធ្យោបាយនៅក្បែរអ៊ីមីងសៀនភ្ជាប់សញ្ញាភ្នែកទេវតាហើយនៅបាទមិនថាជាងហួយហើយឬហានឈិនចេញតាមទ្វារណាទេពួកយើងឃើញទាំងអស់ទុកឲ្យខ្ញុំតាមគេពួកអញតាមដានបន្តចុះអាលីអ៊ីងគួរសង្ស័យដែរមិនមែនទេខ្ញុំគ្រាន់តែទៅមើលក្រែងមានព័ត៌មានអីយកបាច់ហើយលោកខាតបោកទីនេះយូរហើយមែនហើយអរគុណមួយរយៈនេះរវល់ណាស់យកបាច់យកសួតបងប្អូនបាចានសិនមែនទេប្រកាសហើយចាំបាច់សួតដែរវាពីកំប៉ុងមកបាទហត់នឿយហើយអូសួស្ដីនៅខាងនោះអរគុណណែហេជួយពូដែលអញចូលចិត្តអរគុណថ្មីនេះយ៉ាងម៉េចដែរធម្មតាដូចមុនអញ្ចឹងខ្ញុំឮពីអាហ្វាថាសឺស៊ឺធូលាឈប់ឯងកាន់តំណែងរបស់គាត់តើពាក់ព័ន្ធអ្វីដែលខ្ញុំបានប្រាប់គាត់ពីមុនដែរទេពេលនេះគាត់ទៅធ្វើជាប៉ូលីសវិញថាមិនចង់ឲ្យខ្ញុំធ្វើខុសច្បាប់ចង់ឲ្យខ្ញុំឈប់អញ្ចឹងឯងស្ដាប់តាមគាត់ឈប់ទៅរឿងខ្លះគ្រាន់តែនិយាយមិនអាចដោះស្រាយបានទេចាំងហួយហើយបានដឹងហើយថាខ្ញុំជាអ្នកលួចតារាអូរ៉ូរ៉ាគេបានហៅមកខ្ញុំហើយបង្ខំឲ្យខ្ញុំធ្វើការឲ្យគេនិយាយតាមត្រង់ចុះឯងខ្ញុំសិតតែដឹងថាចាំងហួយហើយជានរណាឯងជួយគេគ្រោះថ្នាក់ណា
នៅក្នុងបន្ទប់សិក្សារបស់ចាងហួយហើយមានបន្ទប់ទូដៃធំមួយនៅខាងក្នុងមិនត្រឹមតែមានតារាអូរ៉ូរ៉ាទេនៅមានគ្រឿងអលង្ការនិងគំនូរល្បីៗជាច្រើនទៀតគេបានមកពីការផ្លំទាំងអស់ហ្នឹងនៅខាងក្រៅខ្នងគេគឺមានក្រុមមួយដែលជំនាញធ្វើរឿងហ្នឹងអាឡុងខ្ញុំបានអានឯថ្ងៃនេះព្រោះតែមានរឿងមួយដែលខ្ញុំមិនអាចធ្វើបានទេចង់ឲ្យឯងជួយខ្ញុំកែប្រែហើយខ្ញុំមិនចង់ដើរផ្លូវដដែលទៀតទេឯងកុំធ្វើអីឯងឲ្យសឺស៊ូធូជួយឯងទៅឯងជាប្អូនប្រកួតឯងគិតថាខ្ញុំនៅជាបងប្អូនគាត់ទៀតទេពេលគាត់ដឹងថាខ្ញុំធ្លាប់ធ្វើជាចៅអាកប្បកិរិយាគាត់ផ្លាស់ប្ដូរពេលនេះគាត់កំពុងតាមដានខ្ញុំគាត់កំពុងតែប្រមូលផុតតាំងដើម្បីចោទប្រកាន់ខ្ញុំអាឡុងពេលនេះខ្ញុំអាចចូលចិត្តចាំងហួយហើយក៏ដឹងថាអ្នកណាធ្វើឲ្យមុខខ្ញុំខូចនៅខ្វះតែមួយជំហានទៀតទេណាហើយចោខ្ញុំនិយាយរឿងហ្នឹងទៅខ្ញុំនៅចាំបានថាបងប្អូនយើងកាលនៅក្មេងគ្មានលុយញ៉ាំបាយទេហើយក៏មកហាងនេះដើម្បីសុំអាហារពីតកែសល់ថាកែជួយពួកយើងថាម៉េចអាចមិនចាំបានទៅគាត់ថាសុកចិត្តដាក់ជ្រូកក៏មិនដាក់ឲ្យពួកយើងដែរដល់ពេលពួកយើងធំឡើងមានលុយមកញ៉ាំអាហារនៅទីនេះមិនកំងរបស់ថ្លៃទេហើយបង្វិលក្បាលតកែនោះឡើងវិលក្បងគាត់នៅញញឹមដាក់ពួកយើងទៀតចាប់ពីថ្ងៃនេះទៅកន្លែងនេះជាកន្លែងញ៉ាំបាយពួកយើងម្ហូបដែលបងប្អូនពួកយើងចូលចិត្តគឺសួតប្តីប្រពន្ធនោះពួកយើងនឹងកំងគ្រប់ពេលធ្វើឲ្យអ្នកនៅទីនេះដូចឈ្មោះថាសួតបងប្អូនអាឡុងពួកយើងបាននិយាយគ្នាហើយបងប្អូនពួកយើងមានសុខរួមសុខមានទុក្ខរួមទុក្ខកាលណាខ្ញុំមានបងប្អូនតែម្នាក់គត់នោះគឺជាឯងជួយខ្ញុំលើចុងក្រោយទៅបានទេកាឡាបើរឿងអីផ្សេងខ្ញុំប្រកាសจะជួយឯងស្គាល់ខ្ញុំហើយបើខ្ញុំមិនមានបញ្ហាក៏មិនបោះឯងដែរខ្ញុំគ្រាន់តែមិនចង់ឲ្យលោកយាយបារម្ភយកគាត់មកធ្វើអីគាត់ដឹងឲ្យថៃរុស៊ីបែបណាបើមិនចង់ជួយប្រាប់មកខ្ញុំគ្រាន់តែមិនចង់ឲ្យអាហ្វាបារម្ភឯងដឹងទេខ្ញុំសន្យានឹងនាងឲ្យថាឈប់ធ្វើរឿងកាលពីមុននិយាយហើយនិយាយចេញមកហើយការពិតដើម្បីស្រីទេមិនដែលមានមនុស្សស្រីណាបារម្ភពីខ្ញុំបែបហ្នឹងទេឯងយល់ទេឯងចង់និយាយថាយកស្នេហាធំជាងបងប្អូនទេតែហ្វូឡុងខ្ញុំសួរឯងម្ដងទៀតជួយឬមួយក៏មិនជួយណែទៅស៊ីបាយខ្លួនឯងទៅបន្តិចទៀតពួកយើងញ៉ាំអីញ៉ាំសាច់ចង្កាក់យ៉ាងម៉េចដែរបងមិនចង់ញ៉ាំសាច់ចង្កាក់ទេអញ្ចឹងញ៉ាំអីផ្សេងទៅមិនមែនទេញ៉ាំសាច់ចង្កាក់ក៏បានអីពួកយើងតែដើរលេងជាមួយគ្នាទៅឡោះដើរលេងល្អតើគួរតាណាទៅឆ្នៃមាសល្អទេគេផ្សព្វផ្សាយតាមទូរទស្សន៍ថាតែសភាពនៅទីនោះស្អាតណាស់តែចិត្តដល់រដូវរងាហើយមិនសូវល្អទេមែនហើយអញ្ចឹងទៅកន្លែងផ្សេងទៅមេស៊ីកូទៅមានភ្នំភ្លើងវាលខ្សាច់និងមេយ៉ាន់និងពីរ៉ាមីតទៀតផងអូនប្រកាសជាមិនធ្លាប់ទៅទេអូនមិនធ្លាប់ទៅទេប៉ុន្តែអូនឮថាសន្តិសុខនៅទីនោះមិនសូវល្អទេសម្បូរចោរលួចរបស់ណាសុំទៅអូនគ្មានចេតនាទេមិនអីទេយកល្អទៅកន្លែងមានសុវត្ថិភាពជាងនឹងទៅចង់ទៅអឺរ៉ុបទេល្អអាចទៅមើលថ្ងៃលិចនៅភាគខាងជើងបំផុតរបស់អឺរ៉ុបខាងជើងបានដូចជាមិនអន់ទេរដូវក្តៅនៅទីនោះមានតែពេលថ្ងៃគ្មានពេលយប់ទេថ្ងៃរះភ្លាមបន្ទាប់ពីលិចនៅពាក់កណ្ដាលត្រៀតក៏ប្លែកណាស់មែនទេបងពូកែមែនរឿងអញ្ចឹងក៏ដឹងដែរអញ្ចឹងពួកយើងតែអាទិត្យក្រោយទៅបញ្ញាប់ម្លេះស្នាក់ការស៊ើបអង្កេតអាទិត្យក្រោយស្ងាត់ហើយរដូវក្តៅក៏ជិតចប់ទីអូនមានមិត្តភ័ក្តិធ្វើការនៅក្រុមហ៊ុនអាកាសចរនៅមានពេលទិញសម្បត្តិទេប៉ុន្តែអាទិត្យក្រោយបងត្រូវកំដរលោកយាយទៅស្រុកកំណើតគ្រប់ដូនតាមិនក៏ខ្ញុំមិនដែលឮបងនិយាយរឿងហ្នឹងជំងឺស្ពឹកឆ្អឹងរបស់លោកយាយធ្ងន់ណាស់នៅឲ្យគាត់ជិះទូកជិះឡានទៅស្រុកកំណើតទៀតទេគាត់ខ្លាចថ្ងៃមុខលែងមានអាកាសធាតុដូច្នេះទើបបញ្ញាប់ទៅសំណាងល្អមានឡានក្រុងពីយួនឡានទៅម្យ៉ាងបងកំដរគាត់ទៅគួរតែមិនអីទេអញ្ចឹងមិនអីទេកុំពេបមាត់ពួកយើងទៅអាទិត្យក្រោយទៅការងារនៅស្នាក់ការស៊ើបអង្កេតបងជឿថាចេនប្រកាសជាអាចដោះស្រាយបានអញ្ចឹងសម្រាប់អញ្ចឹងចាអូនកក់សម្បត្តិយន្តហោះហើយសន្យាហើយអូនកក់សម្បត្តិយន្តហោះចុះអាហ្វា
គ្រប់គ្នាចេញទៅធ្វើការហើយមិននៅមិនតាន់ទៅទៀតខ្ញុំចង់សិក្សារឿងក្តីខ្លាន់តិចទៀតសិនមុននឹងចេញឯងចិត្តទៅដើរលេងនៅអឺរ៉ុបជាមួយនឹងថេរីហើយមែនទេតែមិនក៏ដូចជាមិនសប្បាយចិត្តសោះអញ្ចឹងខ្ញុំមានអារម្មណ៍ថាថេរីលាក់បាំងអីនៅខ្ញុំទៀតហើយមិនក៏ឯងនិយាយអញ្ចឹងខ្ញុំមានគម្រោងដើរលេងនៅអាទិត្យក្រោយប៉ុន្តែគេស្រាប់តែប្រាប់ខ្ញុំថាចង់ទៅគោរពដូនតានៅស្រុកកំណើតជាមួយលោកយីខ្ញុំបានសួរយាយមីហើយគាត់ថាគឺជាការពិនប៉ុន្តែគាត់និយាយដូចជាស្ទាក់ស្ទើរនៅមានទីនថេរីប្រាប់ថាគាត់នឹងយាយមីជិះឡានក្រុងទៅស្រុកកំណើតតែខ្ញុំបានឆៃហើយគ្មានឡានក្រុងពីយន្តឡានទៅស្រុកកំណើតគេទេយាយរបស់ថេរីឈ្មោះយាយមីតែគាត់នៅណាប៉ាសៀងយ៉ាងម៉េចនៅប៉ាសៀងដែរតែយាយមីមានតែថេរីជាចាស់តែម្នាក់ទេមែនហើយយ៉ាងម៉េចឯងនឹងមិនក៏ដូចជាចម្លែកម្លេះខ្ញុំសង្ស័យថាថេរីជាតៃហ្វូឡុងគឺតៃហ្វូឡុងក្នុងរឿងក្តីដុតភ្លើងដែលឯងជួយសិស្សធូស៊ើបការពីលើកមុននោះមិនអាចទេឯងប្រាប់ថាតៃហ្វូឡុងនិងកាឡាបានរត់គេចខ្លួនបាត់ហើយពួកឯងរកពួកគេមិនឃើញទេអញ្ចឹងថេរីមិននឹងអាចជាតៃហ្វូឡុងទៅការពិតពួកយើងរកឃើញកាឡាហើយឯងចង់ថាអាលីគឺជាកាឡាគេជាប្អូនភ្លោះរបស់សិស្សធូអញ្ចឹងជាចននេះហើយអាលីនិងថេរីគឺជាមិត្តល្អតាំងពីនៅក្មេងអញ្ចឹងថេរីគឺជាចៅអាលីក៏ជាចៅដែរថាម៉េចថេរីគឺជាចៅខ្ញុំមិនដែលហ៊ានប្រាប់ឯងទេគេប្រាប់ថាគេមានជំនាញលួចផ្ទះអ្នកមានឯងមើលខ្លួនឯងទៅនេះសុទ្ធតែជារបស់ដែលគេលួចបានវ៉ាត្រូវហើយខ្ញុំចាំបានជាមីធ្លាប់ប្រាប់ថាអាលីនិងថេរីដើរជាមួយគ្នាតាំងពីនៅក្មេងម្ល៉េះអញ្ចឹងអាចទេដែលអាលីក៏ជាចៅដែរអញ្ចឹងសិស្សធូដឹងដែរទេខ្ញុំមិនដឹងទេអាចេនឯងសន្យានឹងខ្ញុំបានទេកុំប្រាប់សិស្សធូថាថេរីគឺជាចៅឯងតែខ្ញុំបារម្ភគេត្រូវអាលីលាក់បាំងពេលនេះសិស្សធូធ្វើជាប៉ូលីសវិញហើយខ្ញុំមិនចង់ឲ្យថេរីត្រូវគេចាប់ទេថេរីគឺជាចៅមិនក៏ឯងនៅស្រឡាញ់គេទៀតគេបានសារភាពប្រាប់ខ្ញុំដោយផ្ទាល់គេប្រាប់ថាគេពិតប្រាកដចំពោះខ្ញុំដូច្នេះទើបមិនចង់លាក់ខ្ញុំម្យ៉ាងទៀតនេះគ្រាន់តែជាការស្មានរបស់ខ្ញុំប៉ុណ្ណោះគេប្រហែលជាមិនធ្វើចោលទៀតទេអាចេនខ្ញុំសូមវល់សន្យានឹងខ្ញុំមកកុំប្រាប់សិស្សធូអីបានទេសន្យានឹងខ្ញុំមកបានហើយសន្យាក៏បាននិយាយហើយណាដឹងហើយតាក់ស៊ីចិត្តមកដល់ហើយមិនក៏ឯងចេះតែម្នាក់ឲ្យយាយទៅស្រុកកំណើតអញ្ចឹងខ្ញុំមានការងារត្រូវធ្វើខ្ញុំនឹងទៅទទួលលោកយាយពេលចាប់ការងារធ្វើត្រឹមត្រូវធ្វើអីបើឲ្យយាយកុហកអាហ្វានឹងនោះឯងមិនស្ដាប់បង្គាប់ធ្វើរឿងអាក្រក់ទៀតទេដឹងគ្មានទេកាឡាមានរឿងចោលខ្ញុំជួយតែអាហ្វាមិនដឹងពីតំណែងតំណងពួកខ្ញុំទេបើសិនជានាងដឹងចៅភាសាលោកយាយច្បាស់ជាបាត់បង់មិនខានមិនបានយាយត្រូវតែផឹកតែនោះឲ្យបានត្រូវចាំបន្តិចទៀតចូលឡានហើយឡានមកហើយលោកយាយថែខ្លួនផងឯងក៏អញ្ចឹងដែរបាយក្រែងបងប្រាប់ថាបងទៅស្រុកកំណើតជាមួយយាយមីហេតុអីក៏មិនទៅបងចង់មកឲ្យការងារសិនមុនទៅបងឈប់កុហកទៀតទៅតៃហ្វូឡុងបងនិយាយច្បាស់ណាស់ថាមានឡានក្រុងពីយន្តឡើងទៅស្រុកកំណើតបងខ្ញុំឆៃហើយអត់មានទេបងធ្វើពុតជាស្គាល់គ្នាជាមួយអាលីការពិតគេគឺកាឡាបងគឺតៃហ្វូឡុងពួកបងគឺជាមិត្តល្អនឹងគ្នាតាំងពីក្មេងម្ល៉េះថ្ងៃក្រោយក៏លួចជាមួយគ្នាដែរមែនទេខ្ញុំពិតជាខកចិត្តនឹងបងណាស់បើប្រើពាក្យកុហកមួយដើម្បីបិទបាំងការកុហកផ្សេងទៀតនៅសន្យាថាថ្ងៃក្រោយឈប់លួចទៀតចុះលទ្ធផលនៅតែដើរផ្លូវចាស់ដដែលតាំងពីដើមដល់ចំបងមិនដែលស្មោះត្រង់នឹងខ្ញុំទេបងគ្មានបំណងកែប្រែគ្មានបំណងនៅជាមួយខ្ញុំឡើយអាហ្វាបងគ្មានចេតនាកុហកអូនទេបងពិតជាស្រឡាញ់អូនពិតមែនប៉ុន្តែលើកនេះបងពិតជាចាំបាច់ពិតមែន
ប្រកាន់បងទាំងអស់នៅក្នុងដៃខ្ញុំឲ្យតែបងទៅខ្ញុំនឹងខលទៅប៉ូលីសខ្ញុំមិនលើកលែងឲ្យបងអស់មួយជីវិតអូនស្ដាប់បងសិនអូនស្ដាប់បងសិនជឿបងទៅពី3ថ្ងៃទៀតបងមកវិញដល់ពេលនោះបងនឹងកំដរអូនទៅមើលព្រះអាទិត្យកណ្ដាលអាធ្រាត្រនិងថ្ងៃរះកណ្ដាលអាធ្រាត្រពិតជាមានថ្ងៃរះមែនទេហេតុអីខ្ញុំឃើញតែភាពងងឹតនៅចំពោះមុខខ្ញុំវាហាក់ដូចជាខ្មៅងងឹតជានិញគ្មានទេអនាគតជីវិតអូននឹងបងនឹងមានថ្ងៃរះគ្មានភាពងងឹតឡើយអូនចាំបងយើងបានជិះគ្នាឲ្យបងប្អូនជឿមានសុខរួមសុខមានទុក្ខរួមទុក្ខកាលណាខ្ញុំមានបងប្អូនតែម្នាក់គត់នោះគឺឯងជួយខ្ញុំលើកចុងក្រោយទៅបើខ្ញុំជួយចាំងហួយហើយខ្ញុំនឹងមានឱកាសនេះគឺសន្យាថានឹងប្រគល់ពេជ្រនោះឲ្យខ្ញុំពេលការងារចប់តែបើខ្ញុំមិនជួយគេទេគេនឹងសម្លាប់ខ្ញុំមិនមែនខ្ញុំមិនចង់ជួយឯងទេចុះបើខ្ញុំមានរឿងអីកើតឡើងយាយខ្ញុំគិតយ៉ាងម៉េចម្យ៉ាងទៀតពេលនេះខ្ញុំនឹងអាហ្វាខ្ញុំបានសន្យានឹងនាងថាឈប់ធ្វើរឿងអាក្រក់ទៀតហើយដាក់តែពីរសួតបងប្អូនប៊ីយ៉ាលោកសំដាងណាស់ជាឈុតចុងក្រោយហើយបងប្អូនលោកញ៉ាំតាមស្រួលចោះសូមអញ្ជើញញ៉ាំទៅបើមិនចង់ជួយខ្ញុំមិនមកខំទេតែសួតម្ចាស់នេះប្រហែលជាចានចុងក្រោយដែលពួកយើងបានញ៉ាំជាមួយគ្នាហើយបើធ្វើលើកនេះហើយឯងឈប់ដែរទេនេះជាលើកចុងក្រោយហើយខ្ញុំធ្លាប់ខកឯងពីកាលបាទខ្ញុំសន្យានឹងឯងលើកនេះជាលើកចុងក្រោយតែឯងនិយាយថាសើស៊ឺធូឃ្លាំមើលឯងរហូតតើទៅមុខឯងគិតយ៉ាងម៉េចពេលនេះគឺកំពុងនៅខាងក្រៅដូច្នេះដំបងអាចត្រូវលេងជាមួយខ្ញុំសិនអាឡូស្កាឡែតយ៉ាងម៉េចហើយគ្មានសកម្មភាពអីទេហាន់ឈិនមិនចាញ់ពីអ៊ីមីនសៀនសោះហាន់ឈិនមុនក្រោយគង់តែធ្វើសកម្មភាពទេពូនាងខ្លុំមើលគេកុំដកឃ្លៀឲ្យសោះចាស់ដឹងហើយលោកអត់បានសម្រាប់មួយអាទិត្យហើយដូច្នេះមិនបាច់មកទេពួកខ្ញុំអាចចាត់ការបានលោកទៅសម្រាប់ចុះល្អបើមានដំណឹងអីប្រាប់ខ្ញុំភ្លាមសឺធូក្រែងនាងទៅតែឆ្លងកាត់ទីនេះតើខ្ញុំមិននឹងហ៊ានកុហកអ្នកស៊ើបអង្កេតទេញ៉ាំបាយហើយមើលកុនអាហ្វាប្រាប់ថានៅរោងកុនកំពុងចាក់បញ្ចាំងរឿងអ្នកស៊ើបអង្កេតឯកជនក្នុងរឿងនេះនិពន្ធរឿងក្តីល្អណាស់វគ្គឃ្លាក៏ល្អអស្ចារ្យដែរវាផ្អែកទៅលើរឿងក្តីពិតហើយយ៉ាងម៉េចខ្ញុំមិនរំខានលោកទេវគ្គឃ្លាពិតជាល្អបែបនឹងមែនណាបើពិតជាល្អមែនអញ្ចឹងយប់ស្អែកទៅមើលទៅកូនរឿងនេះក្រែងចាក់បញ្ចាំងហាញ់តើថ្មីនេះឈ្នះបានពានភាពយន្តល្អបំផុតក៏ចាក់ម្ដងទៀតអ្នកវាយតម្លៃវគ្គឃ្លាប្រឌិតណាស់ចង់បញ្ចប់កាន់តែពិសេសក្រែងលោកថាចូលចិត្តមើលប៉ុន្តែខ្ញុំមានរឿងក្តីត្រូវស៊ើបអង្កេតក៏ត្រូវញ៉ាំបាយដែរនេះនិយាយត្រូវតោះយើងអូខេសំណាងនៃចាក់ពាណិជ្ជកម្ម
សុំទោសហើយចែកដានម្លេះត្រូវហើយរឿងនេះពិតជាល្អមើលមែនហើយដូច្នេះខ្ញុំនឹងមើលម្ដងទៀតស្មានម្ដងថាមានឱកាសមើលជាមួយគ្នាសោះតែគួរឲ្យស្ដាយអង្គុយបែកគ្នាអាសុនហើយពួកខ្ញុំបានកក់តុកញ៉ាំបាយដល់ម៉ោងហើយខ្ញុំមិនរំខានពួកលោកទេបាយសុំទោសគេចំណេញលឿននាងហើយអេលោកនៅចាំឈ្មោះក្រៅរបស់លោកដែរទេចាំបានខុលសុនសំនឹងលោកណាតែនេះជារឿងពីមុនថាម៉េចនាងនិយាយថាម៉េចសឺធូសុនដែលខ្ញុំស្គាល់គឺលយច្បាស់ណាស់ពេលនេះលោកខ្លាចជាសាំញ៉ាំរាល់ពេលដែលខ្ញុំញ៉ាំបាយជាមួយលោកតែនិយាយថាអរគុណសុំទោសជំនួសជាងប៉វិនណាជាងប៉វិននាងនៅចាំឈ្មោះនេះបានទៀតប្រកាសជាចាំអនុវិទ្យាល័យឆ្នាំទី3លោករត់ចម្ងាយ100ម៉ែត្ររត់កីឡាធានជិញឈ្នះថ្នាក់ទី8តំណាងឲ្យជាងប៉វិនកាលនៅសាលាទាំងមូលសប្បាយណាស់ជាងប៉វិនខឹងខ្លាំងក៏ដាក់រហស្សនាមឲ្យលោកថាខូលសុនមានន័យថាលោកមិនចេះញញឹមពិតជាមិនយល់មែននៅក្មេងគង់តែគួរឲ្យធុញខ្លះហើយចូលចិត្តដាក់ឈ្មោះក្រៅឲ្យគេណាយុវវ័យជិះមិនផុតពីរឿងនឹងទេលោកចាំបានខ្ញុំប្រាប់លោកលើកមុនទេខ្ញុំមានគម្រោងលក់ផ្ទះរបស់ប៉ាម៉ាក់ខ្ញុំពេលខ្ញុំកំពុងរៀបចំបន្ទប់ខ្ញុំរកឃើញរបស់មួយចាំមេដាយមាសនេះបានទេនេះជាមេដាយដែលលោកផ្ដួលជាងប៉វិនបានលោកចាំបានទេលោកប្រគល់វាឲ្យខ្ញុំកន្លងផុតច្រើនឆ្នាំចាំបានទេកាលនោះលោកពូកែលេងកីឡាណាគ្រាន់តែលោកមិនចូលចិត្តឆ្លោះជាមួយអ្នកដទៃរាល់ការប្រកួតរៀងរាល់ឆ្នាំប្រធានរបស់លោកត្រូវឲ្យលោកចូលប្រកួតតែលោកមិនចង់តែឆ្នាំនោះដើម្បីមេដាយនេះហាត់រត់រាល់ថ្ងៃបន្ទាប់ពីចេញពីរៀនសឺធូសុនអរគុណសឺធូសុនខំប្រឹងឡើងរត់ឲ្យលឿនសឺធូសុនលឿនឡើងសឺធូសុនខំប្រឹងឡើងសឺធូសុនប្រកាសជាឈ្នះលឿនឡើងអស្ចារ្យអស្ចារ្យណាស់ឈ្នះជើងឯកហើយលោកធ្វើបានល្អជាងជាងប៉វិនខ្ញុំសន្យានឹងនាងហើយថាត្រូវតែឈ្នះរង្វាន់នេះឲ្យនាងខ្ញុំសន្យានឹងលោកដែរបើលោកឈ្នះជើងឯកខ្ញុំនឹងទៅណាត់ជាមួយលោកមានមនុស្សប្រុសម្នាក់ខំប្រឹងដើម្បីខ្ញុំពិតជារំភើបណាស់តាំងពីពេលនោះមកពួកយើងក៏ខ្លាចទៅជាមិត្តល្អនិយាយរឿងគ្រប់យ៉ាងបើមានរឿងអីកើតឡើងត្រូវតែជួយគ្នាគ្មានអីប្រែប្រួលដល់ឥឡូវពីដើមមកលោកធ្វើយ៉ាងម៉េចជាមួយខ្ញុំដឹងទាំងអស់តាំងពីខ្ញុំឃើញមេដាយនេះម្ដងទៀតខ្ញុំនឹកឃើញដល់គ្រប់យ៉ាងកាលពីមុនខ្ញុំបែរជាមិនស្រឡាញ់មនុស្សនៅក្បែរខ្លួនខ្ញុំចាប់ពីពេលនោះមកអារម្មណ៍ខ្ញុំចំពោះលោកប្រែប្រួលហើយជីងវិនគួរឲ្យស្ដាយអារម្មណ៍ខ្ញុំមិនដូចគ្នាទេមិនដូចគ្នាយ៉ាងម៉េចលោកល្អចំពោះខ្ញុំតាំងពីថ្នាក់ទី3មកដល់ពេលនេះខ្ញុំគ្មានអារម្មណ៍ថាខុសគ្នាទេមានអារម្មណ៍ថាពិបាកពន្យល់ណាស់លោកស្រឡាញ់អាចេនណាខ្ញុំយល់ហើយទោះលោកមានមនោសញ្ចេតនាយូរយ៉ាងណាក៏មិនអាចរងចាំមនុស្សម្នាក់មួយជីវិតដែរម្យ៉ាងទៀតលោកចាំខ្ញុំ20ឆ្នាំហើយខ្ញុំអាចយល់សុំទោសរឿងអីលោកអត់បានធ្វើអីខុសទេខ្ញុំតែដឹងថាលោកល្អចំពោះខ្ញុំ
តែខ្ញុំមានអារម្មណ៍ថាមានជំរឿសច្រើនទើបខ្ញុំតែងប្រាប់ថាពួកយើងជាមិត្តល្អពេលខ្ញុំដឹងថាលោកជាមនុស្សសំខាន់បំផុតលោកក៏ប្រាប់ខ្ញុំថាពួកយើងជាមិត្តល្អខ្ញុំអាចខឹងនឹងគុំស្អីបានខ្ញុំបែបនេះពេញមួយជីវិតហើយមនុស្សប្រុសដែលខ្ញុំជ្រើសរើសសុទ្ធតែអាក្រក់ខ្ញុំមិនដែលស្រឡាញ់លោកមិនសមឲ្យលោកចាំខ្ញុំយូរយ៉ាងហ្នឹងទេឈប់ផឹកទៅបើកាលពី20ឆ្នាំមុនខ្ញុំឲ្យលោកកាន់ដៃបែបនេះតើគ្រប់យ៉ាងអាចផ្លាស់ប្ដូរបានទេលោកជាងខ្ញុំជាមិត្តល្អរបស់លីងខ្ញុំឈ្មោះធើរីសំឡេងនេះដូចប្រហែលសំឡេងខ្ញុំធម្មតាទេមានសំឡេងស្តៀងគ្នាមានអីចម្លែកអូការពិតគឺឯងសោះច្បាយស្គាល់គេមែនទេគេធ្លាប់នៅអ៊ីមីសៀនកាលពីមុននៅស្និទ្ធស្នាលនឹងចៅលូស៊ីទៀតផងពេលនោះឯងបានរមមធ្យោបាយចូលបន្ទប់ខ្ញុំលួចតារ៉ាអូរ៉ូរ៉ាលោកជាងតែជាលោកពិតជាវ័យមែននៅជិះជាមួយគេមិនដល់10ម៉ាត់ផងថៃនេះក៏ចាំសម្លេងគេបានបន្ទប់លោកយាមកាមតឹងរឹងពួកខ្ញុំមិនអាចរកមធ្យោបាយចូលបានទៅទេយប់ជួបគ្នាដោយអាចកំបាំងនោះចៅលូស៊ីចម្លែកណាស់សំលេងជើងធ្ងន់ការពិតមិនមែនដោយសារនាងសវឹងទេពីព្រោះកាលនោះឯងនៅក្នុងបន្ទប់ច្បាយមិនត្រឹមតែប្រកែកស្ដាប់ទេហើយក៏ឆ្លាតដែរលោកចាំងមានអំណាចណាស់តែមិត្តភក្តិខ្ញុំនៅតែបោកលោកបាននេះបញ្ជាក់ថាគេឆ្លាតបងប្អូនឯងពិតជាឆ្លាតមែនចេះប្រែប្រួលគ្រប់កលៈទេសៈឈប់និយាយរឿងនេះទៅដូច្នេះឯងរៀបចំគ្រប់យ៉ាងហើយនៅគ្រប់យ៉ាងរៀបចំហើយសើធូប្រាប់ថាគេនឹងតាមខ្ញុំគ្រប់ពេលដូច្នេះខ្ញុំមិនអាចលួចចូលផ្ទះរបស់ហ៊ូជីងយ៉ាវបានទេឈើរីនិងហាន់ឈិនម្នាក់លួចម្នាក់ចាំទទួលសើធូមិនអាចរីរាំងពួយជើងបានឡើយ誰活在光輝過去誰留下一些證據誰在歷史中的記錄裏將所有黑白而肆意摘取是非的演變過程故事發掘下去可有一個理由作序是放下是躊躇有沒有真理絕對可能一世奮力去追無休止爭鬥旅程往事逐漸逝去可會感到流年似水一雙眼遠離焦距一個鏡頭在這背後總會帶疑慮求知的結果判斷每樣事情信念若被踏碎